បាទបងប្អូនទាំងអស់គ្នាដែលស្រឡាញ់លើរថយន្ត Ford បាទប្រភេទ Ranger ធុនកណ្ដាលអញ្ចឹងសម្រាប់បងប្អូនយើងដែលគាត់ស្រឡាញ់ Ford បាទ Ranger Sport ដែលមានម៉ាស៊ីន2.0ពន្ធផ្លូវត្រឹមតែ20ម៉ឺនរៀលបាទពណ៌សយើងមានជូនភ្លាមភ្លាមបាទហើយជាមួយនឹងពណ៌នេះយើងទើបតែចូលស្តុកថ្មីគេហៅពណ៌ប្រផេះស៊ីម៉ងបាទអញ្ចឹងប្លែកមែនទែនបងប្អូនអញ្ចឹងសម្រាប់តម្លៃត្រឹមតែ44009នេះអញ្ចឹងសម្រាប់បងប្អូនយើងដែលគាត់ស្រឡាញ់ឡាន Ford បាទរៀងស្អាតមែនទែនបងប្អូនបាទបែប sport បាទអញ្ចឹងសម្រាប់ឆ្នាំនេះគឺពេញនិយមមែនទែនសម្រាប់ Ford យើងបាទហើយ model នេះដែរគឺជំនួសដោយអឺ Ranger XLT ពីមុនណាតែបច្ចុប្បន្ននេះយើងលែងមានទេឥឡូវយើងមាន Ranger Sport ដែលជំនួសដោយ XLT នេះបាទអញ្ចឹងអាចនិយាយបានថាបងប្អូនគាត់តែឃើញរូបរាងគឺបងប្អូនស្រឡាញ់តែម្ដងហើយតម្លៃត្រឹមតែ44009នេះបងប្អូនទទួលបានការធានារយៈពេល3ឆ្នាំឬក៏100,000គីឡូបាទបងប្អូនទទួលបានការដូរប្រេងម៉ាស៊ីនរយៈពេល2ដងជុំទៀតអញ្ចឹងសម្រាប់បងប្អូនយើងដែលគាត់បាទស្រឡាញ់ប្រភេទម៉ាស៊ីនម៉ាស៊ូតម៉ាស៊ីន2.0បាទស្អាតមែនទែនបងប្អូនបាទសមត្ថភាពដឹកបានច្រើនពង1ពង2យើងប្រើប្រាស់បានទាំងអស់បាទប្រភេទ Smart Key បាទស្អាតណាស់បងប្អូនអើយពេញចិត្តតែហ្មងបាទជាងសម្រាប់បងប្អូនយើងបាទដែលគាត់ស្រឡាញ់បាទបងប្អូនអាចតំណាក់តំណងមកដើម្បីទទួលបានឡានលឿនបាទ។